Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Bapak Muslim tepah kita serolan. Coba bicara na prasah rumah Nabi Muhammad SAW. Dan lo pan bawa serai penjul pijungal rumah sahabat rumah lo na semai lo. Tata Nabi Muhammad SAW lo aiskol. ប្រជាពលរដ្ឋរបស់លោកនៅសម័យក្រោយៗយ៉ាងដូចម្ដេចពីព្រោះពួកគេមិនទាន់បានកើតទាន់សម័យនៅពីយើងមូហាម៉ាត់ស៊ុលឡាហ៍ផងទៅនៅក្នុងការបកស្រាយពលគឺហេតុនេះបាននាំមកដោយអបូហ៊ុរ៉ៃរ៉ាឌីយ៉ាឡោះអានហូជាអបូហ៊ុរ៉ៃរ៉ាឌីយ៉ាឡោះអានហូបាននិយាយថាអានរ៉ាស៊ូលឡោះសុលឡាហ៍អាតលមុខបារ៉ាមានន័យថាប៉ិនណាស់រ៉ាស៊ូលឡោះសុលឡាហ៍ថ្ងៃមួយលោកបានមកជារះគូបុល ពេលដែលលោកមកដល់ហ្វកលអស្សឡាមុអាឡៃគុមដារកោមីនមុអ្មីនីណាវ៉ាអ៊ីនណាអ៊ីនស៊ាអល់ឡោះវិគុំឡាហិគុនគឺនេះជាឌូអាដែលសម្រាប់អ្នកដែលជារះគូបុលគឺដាក់ដូចនេះចឹងនៅមានបានឌូអានេះដែលមានន័យជាសង្ខេបថាសូមសេចក្តីសុខកើតមានដល់ពួកអ្នកឲ្យអ្នកដែលក្នុងចំណោមអ្នកដែលមានជំនឿនៅទីនេះមានក្នុងគូបុលនេះគ្រប់គូបុលនេះ ជាការបណ្ណពួកយើងទាំងអស់គ្នាគឺមិនយូរមិនឆាប់អ៊ីនសាអល់ឡោះយើងនឹងតាមក្រោយពួកអ្នកនេះជាអត្តន័យសម្រាប់ការដុអាទៅសារៈគូបុលហើយនប៊ីបានមានប្រសាសន៍ទៀតថាវ៉ាឌីតទូអានណាកតរ៉ៃណាអ៊ីខ្វានណាហើយខ្ញុំមានបំណងថាពួកយើងនេះប្រសិនបើពួកយើងបានឃើញអ៊ីខ្វានណាមិត្តសម្លាញ់របស់ពួកយើងមានន័យថាពួកមួយស្លាប់របស់ពួកយើង អូឡូអវលសណាអ៊ីខ្វានកាពេលនោះសហបាត់មានចងល់ថាតើនប៊ីហៅថាអ៊ីខ្វានពោះមួយនោះយ៉ាងម៉េចពួកគេក៏បានដាក់ជាសំណួរថាយ៉ារ៉ាស៊ូលឡោះតើពួកយើងនេះមិនមែនជាពោះមួយរបស់រ៉ាស៊ូលឡោះក្នុងនាមជាអ៊ីស្លាមទេឬហ្វកលអកលពេលនោះរ៉ាស៊ូលឡោះបានឆ្លើយថាអន្តុមអស្ហាប៊ីវ៉ាអ៊ីខ្វានុនលឡាឌីនលំយ៉ាទូនបាឡំយ៉ាទូបា មានន័យថាពួកអ្នកទាំងអស់គ្នាពេលនេះគឺជាអស្ហាប៊ីជាសហបាត់របស់ខ្ញុំដែលពួកមួយរបស់យើងនោះគឺជាអ្នកដែលមិនទាន់ពួកយើងនេះទេមានន័យថាមិនមែនជាពួកយើងនៅពេលបច្ចុប្បន្ននេះទេអញ្ចឹងចំណុចនេះក៏បានបង្ហាញប្រាប់យើងថាសហបាត់នប៊ីគឺវាទាល់តែអ្នកមានជំនឿការទាន់នប៊ីយើងមានជំនឿនឹងរ៉ាស៊ូលនប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍ហើយជាអ្នកដែលមានជំនឿហើយស្លាប់ក្នុងនាមជាអ្នកដែលមានជំនឿអានេះក៏ជាមួយថាសហបា
surah selanjutnya, kaifa ta'rifu man lam ya'ti ba'du min ummatika. Taluk ai skol. Projek korang rumah lo yang lebih baik, yang ada atuan man, atuan Rasulullah nu, ini dah. Bahasan ke Abi Rasulullah dah buka man, kan mau buka man mau betul-betul semai kerana itu macam man Rasulullah sekon. Ya Rasulullah, nak jadi semlu tekan Rasulnya. Faqala pelu Rasulullah sekolah man, lalu tiha, nak jadi semlu, nak mai ay sahabat bicara na, hai man jumlah. Rasulullah man nak jadi semlu tak ara'aita. Lau anna rajulan lahu khailun ghurrun muhajjalatun baina dhahri khailin duhmin buhmin ala ya'rifu khailahu. Ta ni'jul yang nak dai prosan ba barah mada anna rajul lahu khailun barah mada kuat min seh makamah hai seh makamah lah buat kuat ni min sumbol khokni min ni ta so nukha mokla ta ไอ้ให้ข้างเจือก็มีสนามปอซอมาตรงนี้ទៅហើយក្នុងនោះក៏វាមានសេះខ្លះគឺពោខ្មៅសម្បល់ខ្មៅនេះទៅឥឡូវយ៉ារីហ្វៃលហូតាបរតាបុគ្គលនោះក៏ចំណាំសេះក៏អត់បានទេចង់និយាយថាសេះដែលគាត់ធ្លាប់ចំនឹងគាត់ចំណាំបានថាវាមានស្លាកស្នាមចេះមួយចេះពីរនៅកន្លែងនេះនៅកន្លែងនេះដល់គាត់ឃើញយ៉ាងហ្នឹងតែគាត់អាចស្គាល់សេះគាត់ដែរទេក៏លុបឡាយ៉ារ៉ាស៊ូលឡោះចឹងពេលហ្នឹងសាមបត់បានឆ្លើយថា ពិតមែនហើយយ៉ារ៉ាស៊ូលឡោះមានន័យថាបុគ្គលរបស់គាត់ជាណាស់បាទកោឡាពេលនោះនប៊ីសុសឡាមបានរំលឹកឲ្យពួកគេដឹងថាតើចំណាំយ៉ាងម៉េចហ្វាអិននហុមយ៉ាទូនហ៊ុរ៉ានមូហាយ៉ាលីណាមីនអលវុឌូជាកិច្ចប៉ុណ្ណាប្រជាពលរដ្ឋរបស់គាត់នេះពេលការប៉ុណ្ណាពួកគេគឺសំដៅទៅលើប្រជាពលរដ្ឋរបស់នប៊ីយើងអ៊ុម្មាត់នប៊ីយើងយ៉ាទូកាហ៊ុរ៉ានមូហាយ៉ាលានថ្ងៃក្រោយទៅពួកគេគឺ
គឺហៅថាដល់ណាគីយ៉ាម៉ាទៅនោះគឺពួកគេនឹងមានស្នាមដែលសារទឹកពុទ្ធរាគីយោទស្សបាយ៉ាងលើសពីស្នាមបាយរបស់គេនោះវាមានសម្បល់ពោសជើងក៏ដូចជាដែរបើលោះលើសពីគេហៅថាដែនកំណត់នៃប្រការបាយ៉ាងនោះឡើងផុតពីលើផ្នែកជើងមកអានោះគឺស្នាមទឹកយោទស្សបាយ៉ាងគឺជាប់នៅនឹងជើងរបស់គេគឺពោសអញ្ចឹងមានន័យថានៅពេលចង់សម្ដៅទៅថាអូម៉ាត់របស់ខ្ញុំដែលធ្វើអ៊ីបាដាតនោះ គេធ្វើអ៊ីបាដាតជាប់នោះគឺយកទៅសម្បាយ៉ាងប្រចាំនោះគឺស្នាមរបស់គេមាននៅលើជើងរបស់គេជាស្នាមពោះសហើយនេះនៅពេលបច្ចុប្បន្ននេះឯងវ៉ាណាហ្វារូទូហុមអាលហោឌីហើយខ្ញុំជាអ្នកដែលទៅមុនទៅមុនឧម័ររបស់ខ្ញុំនៅកន្លែងអាលហោឌីហៅថាអីអណ្ដូងមួយដែលអល់ឡោះជាម្ចាស់សញ្ញាឲ្យនៅពីយើងអ្នកខ្លះបងប្រែថាស្រះទឹកមួយដែលអល់ឡោះជាម្ចាស់សញ្ញាឲ្យនៅពីយើងនោះណាគឺនៅពេលថាខ្ញុំនឹងទៅដល់ទីនោះ
ma yuzadul ba'iru addalu tawi man mai ter dai borah borah trou ban ke ham khot man aoy chol ndong kia ndong bo khnyom doy dai ke deing sat sat on ta dai bo ve nyu man aoy chol ndong bo khnyom chong yei tha malaikat ham manu man aoy tau te me ni na man aoy tau kalai ando robos khnyom te ana di unadi him ala halumma pe lu khnyom ban sai hai me na tam ba yei him skol tha umat robos khnyom អ្វីដែលជាចំណាំដល់អល់ឡោះខ្ញុំយ៉ាប់ផ្ដល់ឲ្យនេះដែលខ្ញុំស្គាល់នេះខ្ញុំបានសរសើរហៅពួកគេអញ្ជើញមកចាស់អញ្ជើញមកចាស់ដើម្បីដើម្បីបានទទួលទាននៅទឹកអណ្ដូងដែលវាមានរសជាតិដែលវាមានគេហៅថាអ្វីៗដល់អល់ឡោះបានផ្ដល់នៅបរិក័តដែលមិនអាចណែនាំបានហើយក៏សរសើរមកហ្វៃយូកលពេលនោះមានសំឡេងមួយបានរំលឹកប្រាប់ថាអិននហុមកតបដលូបាដកាជាការពិតណាស់អ្នកទាំងអស់នេះ គឺពួកគេបានផ្លាស់ប្ដូរបន្ទាប់ពីណាយចង់និយាយថាគេប្ដូរសាសនាឬក៏ប្ដូរលំនាំអនុវត្តរបស់នបីមូហាម៉ាត់សាឡាមកាលនបីបានប្រដតទុកបន្សល់ទុកឲ្យនៅសុណ្ណៈរបស់លោកចឹងពួកនេះប្ដូរអស់ហើយមិនមែនជាអ៊ុម្មាត់របស់អ្នកទេហ្វាអូលូសុះកាន់សុះបានពេលលោកខ្ញុំក៏បាននិយាយថាបើយើងឲ្យវាទៅឆ្ងាយឲ្យវាទៅឆ្ងាយចុះអញ្ចឹងនៅក្នុងអត្ថន័យនៃប្រសាសន៍របស់នបីយើងមូហាម៉ាត់សាឡាមនេះគឺមានអត្ថន័យទូលំ
Pia tha umat nabi jeung Muhammad sallallahu alaihi wasallam dai tutul ban ne barakat ban phak tuk andong rư ka tuk srah da Allah chi mjaq ko tin ai loh tra da chi umat Muhammad da tam nabi jeung Muhammad sallallahu alaihi wasallam pat prakat tam rajya ka tvo ibadat tam rajya prakan yok neu sasana da nabi ban sot tuk ba man do chnoh te doy hadith chumnat chong kraoy dai nabi du'a ao suh kon ke tau ai chngai man jaq tuk ta chi Muhammad da tam lom nom ឬក៏តាមច្បាប់ដែលបានសល់ទុកដោយនបីយើងមុហាម៉ាត់សាឡាទេអញ្ចឹងចំណុចទាំងអស់នេះវាបង្ហាញប្រាប់យើងបានច្បាស់ថាដើម្បីបានទទួលនៅការអន្តរាគមន៍ពីនបីដើម្បីឲ្យបានទទួលនៅរសជាតិនៃទឹកអណ្ដូងហោបនេះឬក៏ទឹកស្រះនេះឬក៏ដើម្បីឲ្យបានចូលសុរ្ងើជាមួយនឹងសុរ្ងើរបស់អល់ឡោះឬក៏អាចទៅនឹងចិត្តនឹងនបីយើងមុហាម៉ាត់សាឡាមលុះត្រាតែបុគ្គលនោះស្ថិតនៅក្នុង អ៊ុម្មាត់នប៊ីមុហាម៉ាត់ដ៏ពិតប្រាកដពោលគឺទាំងការអនុវត្តទាំងការយល់ដំណងនៃអ៊ីបាដាទាំងការប្រតិបត្តិរបស់ខ្លួនមិនអាចធ្វើខុសពីចំណុចទាំងអស់នេះបានទេបើមិនដូច្នោះទេក្នុងនាមឈ្មោះតែជាអ៊ុម្មាត់មុហាម៉ាត់ប៉ុន្តែគេមិនបានទទួលនៃឬក៏ចំណុចអន្តរាគមន៍ពិតប្រាកដទៅលើអ៊ុម្មាត់ដ៏ពិតប្រាកដរបស់នប៊ីយើងមុហាម៉ាត់សាឡាមឡើយយើងសូមឲ្យអល់ឡោះស៊ុបហានរ៉ាជាម្ចាស់ឲ្យយើងទាំងអស
rahmat dambai tetul ban da rahmat sing-sing da Allah ban triem tuk oi Nabi yeung Muhammad sallallahu alaihi wasallam hai Nabi ban chai romleng te da umat roba lok prosen ba pu ke pet chi umat da trom trou roba lok mai som tu Allah tetul yo amal roba yeung teng ok khni Allahumma amin. Assalamualaikum warahmatullahi taala wabarakatuh.